ទូរទស្សនិកជនលោក Lloyd Austin រដ្ឋមន្ត្រីការពារជាតិរបស់សហរដ្ឋអាមេរិកគ្រាន់តែមកដល់កម្ពុជាគឺជួបនៅថ្នាក់ដឹកនាំកំពូលទាំងស្ថាប័ននីតិបញ្ញត្តិគឺសម្តេចអគ្គមហាសេនាបតីតេជោសែនប្រធានព្រឹទ្ធសភាហើយព្រឹកមិញនេះក៏បន្តជួបជាមួយនឹងសម្តេចមហាបវរអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលជាថ្នាក់ដឹកនាំកំពូលនៅក្នុងស្ថាប័ននីតិប្រតិបត្តិហើយនៅក្នុងនោះដែរយើងឃើញថាជំនួបសម្ដែងការគួរសមនិងពិភាក្សាការងារនេះគឺលោកជួយលោកអូស្ទីនចាលោកឡយអូស្ទីនចាគឺលោកបានលើកឡើងតាក់ទងទៅនឹងកិច្ចសហប្រតិបត្តិការជាច្រើនរវាងកម្ពុជាជាមួយនឹងសហរដ្ឋអាមេរិកហើយនៅក្នុងនោះផងដែរតាក់ទងទៅនឹងខ្លឹមសារលំអិតបន្ថែមទៀតអំពីជំនួបរបស់សម្ដេចមហាបវរអធិបតីហ៊ុនម៉ាណែតជាមួយនឹងរដ្ឋមន្ត្រីការពារជាតិរបស់សហរដ្ឋអាមេរិកនៅព្រឹកនេះចាគឺ BTV នឹងផ្សាយជូននេះពេលបន្តបន្តដែរដោយសារតែជំនួបទៅតែបញ្ចប់ហើយខ្លឹមសារជារួមគឺនឹងបង្ហាញជូននាពេលក្រោយចាអញ្ចឹងគឺយើងផ្ដល់ជូនលោកអ្នកនៅរូបភាពមុនតែជំនួបនេះគឺនៅព្រឹកមិញនេះតែម្ដងគឺមុននេះគឺសម្ដេចមហាបវរអធិបតីហ៊ុនម៉ាណែតគឺបានអនុញ្ញាតឲ្យរដ្ឋមន្ត្រីការពារជាតិរបស់សហរដ្ឋអាមេរិកចូលជួបសម្ដែងការគូសាមនិងវិភាគសាការងារស្របទៅនឹងអ្វីដែលក្រសួងការពារជាតិកម្ពុជាបានចេញនៅសេចក្តីប្រកាសព័ត៌មានថាលោក Lloyd Austin អញ្ជើញមកបំពេញទស្សនកិច្ចកម្ពុជានៅក្នុងថ្ងៃនេះគឺនឹងមានជំនួបដាច់ដោយឡែកជាមួយថ្នាក់ដឹកនាំជាន់ខ្ពស់របស់កម្ពុជាទាំងសម្ដេចប្រធានព្រឹទ្ធសភាសម្ដេចនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក៏ដូចជានឹងមានជំនួបសំខាន់នោះគឺប្រមុខការពារជាតិនៃប្រទេសទាំងពីរនឹងជួបគ្នាគឺប្រមុខការពារជាតិកម្ពុជានាយឧត្តមសេនីយ៍ទាសីហៈអបនាយករដ្ឋមន្ត្រីចានឹងមានជំនួបពិភាក្សាគ្នាទៅលើវិស័យការពារជាតិជាមួយនឹងរដ្ឋមន្ត្រីការពារជាតិរបស់សហរដ្ឋអាមេរិកលោក Lloyd Austin